បន្ទាប់ពីបងប្អូនបានសិក្សាពាក្យកន្លឹះជាមួយលោកគ្រូមួយចំនួនឥឡូវនេះលោកគ្រូនាំបងប្អូនមកសិក្សាខ្លឹមសារនៃមេរៀនវិញម្ដងបាទឥឡូវបងប្អូនក្រឡេកមកមើលក្តារខៀនទាំងអស់គ្នាណាបាទឥឡូវលោកគ្រូមានចំនួនបាទបងប្អូនឃើញស្រាប់ណាចំនួននៅខាងលើបាទឥឡូវលោកគ្រូអានចំនួននេះជូនបងប្អូនបាទ800សំទោស870លាន465,250បាទអញ្ចឹងដើម្បីងាយស្រួលក្នុងការអានលោកគ្រូក៏មានជាតារាងមួយសម្រាប់បងប្អូនដែរបាទអញ្ចឹងបងប្អូនឃើញនេះតារាងនេះបាទអញ្ចឹងតារាងនេះលោកគ្រូបែងចែកជា3ថ្នាក់ថ្នាក់ឯកតាថ្នាក់ពាន់និងថ្នាក់លានតោះនេះបងប្អូនអរគ្នាបាទនៅក្នុងថ្នាក់ឯកតាលោកគ្រូបានបែងចែកជា3ខ្ទង់ទៀតគឺខ្ទង់រាយខ្ទង់10និងខ្ទង់100ចំណែកនៅក្នុងថ្នាក់ពាន់វិញលោកគ្រូក៏បានបែងចែក3ខ្ទង់ដូចគ្នាដែរខ្ទង់ពាន់ខ្ទង់ម៉ឺននិងខ្ទង់សែនបាទរីឯថ្នាក់លានវិញគឺលោកគ្រូបានបែងចែកតែមួយខ្ទង់ទេគឺខ្ទង់លានតែម្ដងបាទបន្ទាប់ពីនេះមកទៀតលោកគ្រូក៏ចាប់ផ្ដើមយកចំនួនខាងលើមកជំនួសឲ្យត្រូវតាមខ្ទង់នីមួយៗនៅក្នុងតារាងបាទឥឡូវលោកគ្រូចាំដើមធ្វើការជំនួសណាបងប្អូនតាមដានទាំងអស់គ្នាបាទអញ្ចឹងលោកគ្រូយក0មកជំនួសនៅខ្ទង់រាយតោះនេះបងប្អូនអរគ្នាបាទចុះលេខ5វិញនៅក្នុងខ្ទង់ណាដែរបងប្អូនជួយឆ្លើយប្រាប់លោកគ្រូបន្តិចមើលបាទលេខ5គឺនៅក្នុងខ្ទង់10ចុះលេខ2វិញបាទលេខ2នៅក្នុងខ្ទង់100នេះហើយគឺជាថ្នាក់ឯកតាបាទឥឡូវថ្នាក់ពាន់វិញម្ដងលេខ5ស្ថិតនៅខ្ទង់ណាដែរបងប្អូនបាទលេខ5ស្ថិតនៅក្នុងខ្ទង់ពាន់បាទលេខ5គឺស្ថិតនៅក្នុងខ្ទង់ពាន់ចុះលេខ6វិញលេខ6គឺស្ថិតនៅក្នុងខ្ទង់ម៉ឺនចុះលេខ4វិញបាទលេខ4គឺស្ថិតនៅក្នុងខ្ទង់សែននេះហើយគេហៅថាថ្នាក់ពាន់តោះនេះបងប្អូនអរគ្នាបាទមួយវិញទៀតគឺថ្នាក់លានបាទបងមើលលេខ0ស្ថិតនៅក្នុងខ្ទង់ណាដែរគឺខ្ទង់លានចុះលេខ7បាទលេខ7ក៏ស្ថិតនៅក្នុងខ្ទង់លានដូចគ្នាដែរចុះលេខ8វិញបាទលេខ8ក៏ស្ថិតនៅក្នុងខ្ទង់លានដូចគ្នាដែរនេះហើយដែលគេហៅថាថ្នាក់លានបន្ទាប់ពីលោកគ្រូបានបំពេញរួចរាល់ហើយបាទតើបងប្អូនទាំងអស់គ្នាអាចអានបានទេបាទហើយបងប្អូនត្រូវដឹងទៀតថាតើការអានមានប៉ុន្មានរបៀបបងប្អូនទាំងអស់គ្នាបាទលោកគ្រូនឹងអានជូនបងប្អូនទាំងអស់គ្នាណាអញ្ចឹងការអានមាន2របៀបគឺអានតាមខ្ទង់និងអានតាមថ្នាក់តោះឥឡូវដំបូងនេះយើងអានតាមខ្ទង់ជាមួយលោកគ្រូសិនមកបាទអញ្ចឹងយើងអានតាមខ្ទង់បាទ870លានអូនមើលណាអញ្ចឹង870លាននេះស្ថិតនៅក្នុងខ្ទង់លានតោះនេះបងប្អូនអរគ្នាបាទ465,000បងប្អូនមើលថាលេខ4ស្ថិតនៅខ្ទង់ណាខ្ទង់សែនលេខ6ខ្ទង់ម៉ឺនលេខ5ខ្ទង់ពាន់បាទអញ្ចឹង465,000បាទ250បាទបងប្អូនមើលលេខ2ស្ថិតនៅខ្ទង់ណាដែរលេខ2ស្ថិតនៅខ្ទង់100លេខ5ស្ថិតនៅខ្ទង់10លេខ0ស្ថិតនៅខ្ទង់រាយបាទអញ្ចឹងលោកគ្រូសូមអានឡើងវិញម្ដងទៀត870លាន465,250បាទនេះគឺជាការអានតាមខ្ទង់ឥឡូវនេះយើងនឹងធ្វើការអានតាមថ្នាក់វិញម្ដងថាតើអានតាមថ្នាក់និងអានតាមខ្ទង់ខុសគ្នាដូចម្ដេចឥឡូវបងប្អូនចាំស្ដាប់ទាំងអស់គ្នាណាបាទ870លានបាទដូចគ្នាដែរ870លាននេះគឺស្ថិតនៅក្នុងខ្ទង់លានបាទ465,000បងប្អូនមើលថា465,000ហ្នឹងស្ថិតនៅក្នុងថ្នាក់ណាថ្នាក់ពាន់មិនអញ្ចឹងណាបងប្អូនអរគ្នាបាទ250បាទ250ហ្នឹងគឺស្ថិតនៅក្នុងថ្នាក់ឯកតាបាទឥឡូវលោកគ្រូសូមអានឡើងវិញម្ដងទៀត870លាន465,250បាទអញ្ចឹងការអានគឺមាន2របៀបហ្នឹងគឺតាមខ្ទង់និងតាមថ្នាក់
bà ở lớp bên to bây giờ bàn an tam tung nâng tam tận hai chỉ một lục rú há là lục rú sông thưa cạp tiếng to chỉ mùi nâng sông nế ẩm nàn ná sông nế ẩm nàn chấm luôn để cả an là lục ôn chấm mơ ná là dương an tam tung chấm mơ thật tá trầm trâu đại được tì bà an tam tung ôn mơ ná an chỉ một lục rú bắt đọt ở róm mơ cái đặc hiền bà pram bay rồi chất sập liền buôn sàn pram mùi mớn pram pon pi rồi hạ sập bà anh năng an tam tùng chắc an tam thạ vĩnh pram bay rồi chất sập liền buôn rồi học sập pram pon pi rồi hạ sập toàn đấy pon ở nì ní cứ chia sòng nê chấm nuôn tam thạ nâng tam tùng bà chân bần to bị ôn đọc thì bàn sắc xa khlam xa chỉ một lục rù rồi hỏi lục rù có miên chi lùm hạt mùi chấm nuôn sầm rạp thôi ôn can thì vô trường này tham tiệt bà chân dư ai là ní ôn đọc học này có lệ mà mờ lùm hạt ở tì hò đọc học này ná ai là ní chỉ lùm hạt ở tì hò đại lục rù xong mà ôn đọc học này cho roomក្នុងការគិតជាមួយលោកគ្រូបាទចឹងលំហាត់ឧទាហរណ៍នេះគឺមាន2បាទទី1និងទី2បាទទី1ចូលអានចំនួនរួចសរសេរពាក្យនៃចំនួនខាងក្រោមតាមខ្ទង់និងតាមថ្នាក់តោះនេះបងប្អូនអរគ្នាបាទនេះគឺជាចំនួនដែលលោកគ្រូឲ្យហើយលោកគ្រូសូមឲ្យបងប្អូនចូលរួមក្នុងការគិតហើយសរសេរជាពាក្យអានតាមខ្ទង់និងតាមថ្នាក់ជាមួយលោកគ្រូតើបងប្អូនអរគ្នាបាទបើសិនជាបងប្អូនអរគ្នាជ្រាបហើយឥឡូវនេះលោកគ្រូចូលបងប្អូនអរគ្នាក្រឡេកមកមើលលំហាត់ទី2វិញម្ដងបាទចូលសរសេរចំនួនខាងក្រោមបាទអញ្ចឹងលោកគ្រូឲ្យជាពីអានក៏ប៉ុន្តែលោកគ្រូសូមឲ្យបងប្អូនទាំងអស់គ្នាចូលរួមក្នុងការគិតសរសេរចេញជាចំនួនលេខបាទឥឡូវនេះលោកគ្រូទុកពេលឲ្យបងប្អូនចូលរួមគិតជាមួយលោកគ្រូអំពីលំហាត់ទាំងពីរនេះអញ្ចឹងថាតើបងប្អូនធ្វើបានដែរឬទេបាទតោះឥឡូវនេះបងប្អូនទាំងអស់គ្នាចូលរួមក្នុងការគិតហើយនឹងឆ្លើយជាមួយលោកគ្រូនៅឧទាហរណ៍ខាងលើនេះបាទតោះអញ្ចឹងបងប្អូនទាំងអស់គ្នាចូលរួមក្នុងការឆ្លើយបាទអញ្ចឹងឥឡូវយើងក៏លេខមកមើលរ៉ូម៉ាំងទី1ចូលអានចំនួនរួចសរសេរពាក្យនៃចំនួនខាងក្រោមតាមខ្ទង់និងតាមថ្នាក់អញ្ចឹងបងប្អូនក៏លេខមើលចំនួនរបស់យើងមើលយើងអានតាមខ្ទង់មើលបាទតោះឥឡូវបងប្អូនចាំហៅមកណាបាទចូលរួមហៅជាមួយលោកគ្រូបាទឥឡូវ125លាន125លានបាទមើលណាបងណាមើលច្បាស់ណា125លាន20000សំទោសបាទអញ្ចឹងបងប្អូនចូលរួមអានជាមួយលោកគ្រូអានតាមខ្ទង់125លាន243,102បាទអញ្ចឹងម្ដងទៀតតោះឥឡូវបងប្អូនទាំងអស់គ្នាចូលរួមអាននិងផ្ទៀងផ្ទាត់ជាមួយលោកគ្រូអានតាមខ្ទង់125លាន
2 សែន 43000 102 តោះនេះបងប្អូនទាំងអស់គ្នានេះគឺជាការសរសេរតាមខ្ទង់ឥឡូវយើងតាមថ្នាក់វិញម្ដងតោះចឹងចូលរួមហៅឲ្យលោកគ្រូហើយនឹងលោកគ្រូសរសេរជាមួយបងប្អូនទាំងអស់គ្នាបាទតោះចាប់ផ្ដើម125លានដដែល5លាន125លាន243,000 243,102 បាទឥឡូវចាំទៀងផ្ទាត់នឹងអានជាមួយលោកគ្រូ125លាន243,102 តោះនេះបងប្អូនទាំងគ្នាបាទឥឡូវនេះបន្ទាប់ពីយើងទៀងផ្ទាត់ឧទាហរណ៍ទី1រួចរាល់ឥឡូវនេះយើងក្រឡេកមកមើលឧទាហរណ៍ទី2ចូលសរសេរចំនួនខាងក្រោមចូលសរសេរចំនួនខាងក្រោមឥឡូវបងប្អូនមើល385លាន250,035 អញ្ចឹងលោកគ្រូឲ្យជាសំណេរអញ្ចឹងលោកគ្រូចង់ឲ្យបងប្អូនសរសេរជាចំនួនតោះឥឡូវសរសេរជាមួយលោកគ្រូណាចូលរួមសរសេរជាមួយលោកគ្រូទាំងអស់គ្នាបាទអញ្ចឹងអត់មើលណា385លាន250,000 បាទ250,000 ប្រហែលទៀតបងអូន35ណាមើល35បាទតោះនេះបងប្អូនអរគ្នា